អ្នកខ្ញុំកៅមរកតសូមជម្រាបសួរលោកអ្នកនាងដែលកំពុងទស្សនាព័ត៌មាន VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី3ខែធ្នូឆ្នាំ2024រួមមានខ្មែរនៅកូរ៉េបង្កើនសម្ពាធលើគ្រួសារហ៊ុនឲ្យបង្ហាញឆន្ទៈបរណភាពទឹកដីរួមទាំងកោះកុតអង្គការអន្តរជាតិ2ថ្កល់ទោសមេដឹកនាំកម្ពុជាបំបត្តិសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋបើកម្ពុជាបាត់ EBA ទាំងស្រុងមេដឹកនាំជាអ្នកធ្វើឲ្យជាតិនិងពលរដ្ឋរងគ្រោះរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់ចាលំដាប់តទៅនេះអ្នកខ្ញុំសូមជូនព័ត៌មានពិសាលោកអ្នកនាងជាទីមេត្រីខ្មែរនៅប្រទេសកូរ៉េប្រកាសធ្វើបាតកម្មទ្រង់ទ្រីធំនៅថ្ងៃទី8ខែធ្នូនេះដើម្បីផ្ញើសារឲ្យមេដឹកនាំគ្រួសារហ៊ុនបង្ហាញឆន្ទៈការការពារបូរណភាពទឹកដីរួមទាំងកកុដដែលថៃកំពុងគ្រប់គ្រងទាំងស្រុងដើម្បីកុំឲ្យជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រជាមេដឹកនាំកាត់ទឹកដីឲ្យបរទេសព្រោះតែក្រាញអំណាចសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសែនសច្ចៈពលរដ្ឋខ្មែរនៅប្រទេសកូរ៉េក្រុងធ្វើបាតកម្មទ្រង់ទ្រីធំដើម្បីជំរុញឲ្យរដ្ឋាភិបាលគ្រួសារហ៊ុនប្រើប្រាស់យន្តការអន្តរជាតិការពារបូរណភាពទឹកដីរួមទាំងកោះកុតដែលថៃកំពុងតែគ្រប់គ្រងដើម្បីបង្ហាញឆន្ទៈការពារទឹកដីកុំឲ្យជាប់ទោសប្រវត្តិសាស្ត្រជាមានដឹកនាំកាត់ដីឲ្យបរទេសដើម្បីតែអំណាចប្រធានគណៈកម្មការនយោបាយនៃចលនាប្រជាធិបតេយ្យរួបរមជាតិលោកម៉ាត់វ៉ានីបានប្រាប់វិយាឌីនៅថ្ងៃទី3ខែធ្នូនេះថាបាតកម្មទ្រង់ទ្រាយធំនេះធ្វើឡើងក្នុងគោលបំណងជំរុញឲ្យរដ្ឋាភិបាលគ្រួសារហ៊ុនរៀបចំឯកសារប្តឹងទៅតុលាការអន្តរជាតិដើម្បីទាមទារយកកោះកុតដែលថៃគ្រប់គ្រងមកវិញក្នុងនាមជាពលរដ្ឋខ្មែររស់នៅក្រៅប្រទេសម្នាក់លោកបានដាក់ក្តីបារម្ភបង្ហាញពីការបាត់បង់ដែនកោះមួយនេះបើលោកហ៊ុនម៉ាណែតនៅតែរឹងទទឹងចរចាទ្វេភាគីជាមួយថៃដោយលោកអះអាងថាកម្ពុជាគឺជាប្រទេសទន់ខ្សោយដូច្នេះមានតែតុលាការអន្តរជាតិទេដែលអាចសើរើរកយុត្តិធម៌ឲ្យកម្ពុជាបានជុំវិញចំនួនដែនសមុទ្រនេះបាទបើបង្ហាញអង្គជាទីមហន្តរាយនៃការបាត់បង់បូនពីដែនដីអញ្ចឹងយើងសង្ឃឹមថានឹងមានការអន្តរាគមន៍រកដំណោះស្រាយទាំងពីរនេះហ្នឹងប៉ុន្តែបើសិនជាមិនធ្វើយើងនៅតែបន្តធ្វើសកម្មភាពទៀតអញ្ចឹងព្រោះយើងនៅទីនេះយើងមានប្រជាពលរដ្ឋចង់ធ្វើសកម្មភាពពេកទីកន្លែងណាក៏បានមិនដូចនឹងកម្ពុជាទេដល់ហើយយើងមិនដកថយទេក្នុងការទីទីស្ពូជាហោដូចជាពីយើងធ្វើរបស់ CLD បានជោគជ័យអញ្ចឹងយើងបន្តធ្វើនឹងនឹងបន្តទៀតបើតាមលោកម៉ាត់វ៉ានីសកម្មភាពនៅថ្ងៃបាតកម្មនោះនឹងមានការសម្ដែងមតិការចេញសេចក្តីថ្លែងការណ៍រួមរបស់ក្រុមបាតកោរួមទាំងត្រៀមដាក់ញត្តិទៅស្ថានទូតកម្ពុជាប្រចាំនៅប្រទេសកូរ៉េផងដែរហើយចំនួនបាតកោគឺលោកមិនទាន់អាចប៉ាន់ស្មានបាននៅឡើយទេក៏ប៉ុន្តែលោករំពឹងថានឹងមានអ្នកចូលរួមច្រើនដោយបាតកម្មប្រឆាំងគម្រោង CLV កន្លងទៅដែរគម្រោងបាតកម្មរបស់ប្រដ្ឋខ្មែររស់នៅក្រៅប្រទេសនេះក្រោយពេលដែលនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានប្រកាសជាសាធារណៈថាមិនប្រើប្រាស់យន្តការអន្តរជាតិដើម្បីប្តឹងទាមទារយកកោះកុតតាមការជំរុញនោះទេមេដឹកនាំកម្ពុជារូបនេះបានថ្លែងកាលពីថ្ងៃទី21ខែវិច្ឆិកាថាចំនួនដែនសមុទ្រនេះគឺវាផ្ដើមចេញពីល្បែងនយោបាយផ្ទៃក្នុងរបស់ប្រទេសថៃប៉ុណ្ណោះហើយក្នុងនាមជាអ្នកនយោបាយចាស់ទុំលោកនឹងប្រើជំរឿសចរចាទ្វេភាគីជាមួយប្រទេសថៃជុំវិញចំនួនកោះកុតនេះដោយឡែកព្រំដែនសមុទ្រយើងមានតន់មានដែលឯកភាពគ្នាពីកាលនៅចរចាគ្នាច្រើនដងហើយមិនតន់មានការឯកភាពបើមិនតន់មានការឯកភាពថាតើយើងបាត់ស្អីខ្ញុំសួរចេះតែថាក្បត់ជាតិបាត់កោះបាត់ស្អីបើមិនតន់មានការឯកភាពផងដឹងហើយឲ្យទៅប្តឹងទៅ ICJ ហ្មង
បើយើងទាន់មានការឯកភាពស្អីប៉ឹងស្អីគេសួរប៉ឹងរឿងអីហើយឲ្យរដ្ឋាភិបាលមិននៅស្ងៀមឲ្យរដ្ឋាភិបាលលើកអលែងតតតាំងរឿងទៅពយល់ ICJ ស្អីវាអត់មានរឿងតែគេសោះផ្ទុយពីលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថៃគឺអ្នកស្រីភេថងថានស៊ីណវ៉ាត់នៅថ្ងៃទី4ខែវិច្ឆិកាបានចេញមុខប្រកាសដោយផ្ទាល់នៅមុខទីស្តីការគណៈរដ្ឋមន្ត្រីថៃដោយបានបង្ហាញមហិច្ឆតាច្បាមយកកោះគុតដោយអ្នកស្រីបានបដិញ្ញាចិត្តថានឹងមិនអោយធ្លាក់លើដៃកម្ពុជានោះទេបន្ថែមលើនេះកងទ័ពជើងទឹកថៃក៏គ្រោងនឹងធ្វើសមយុទ្ធយោធារួមគ្នារយៈពេល3ថ្ងៃជាប់គ្នាគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែធ្នូឆ្នាំ2024នេះផងដែរជុំវិញចំនួនដែនសមុទ្រនេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាតបញ្ជាក់ថាបច្ចុប្បន្នប្រទេសថៃបានបោះមូលដ្ឋានកងទ័ពយោធានិងបានរៀបចំប្រព័ន្ធរដ្ឋបាលនៅលើកោះគុតនេះបាត់ទៅហើយដែលនេះគឺផ្ទុយពីការអះអាងរបស់មេដឹកនាំកម្ពុជាគឺលោកហ៊ុនម៉ាណែតទាំងស្រុងអ្នកឃ្លាំមើលបញ្ហាព្រំដែនរូបនេះសង្កត់ធ្ងន់ថាភាគីថៃបានចូលកាន់កាប់កោះគុតបន្ទាប់ពីលោកហ៊ុនសែនបានចុះកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រនៅឆ្នាំ1982ដែលជាសម័យវៀតណាមត្រួតត្រាកម្ពុជាមកម្ល៉េះលោកក៏បានទម្លាយភោះតាំងដែរថាបើពីនេះតាមរយៈផែនគីភ្ជាប់ជាមួយអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2001ជាមួយថៃកោះគុតគឺត្រូវបានភាគីកម្ពុជាកាត់ឈើទៅឲ្យប្រទេសថៃដោយឧបនាយករដ្ឋមន្ត្រីលោកសុកអានកាលនៅមានជីវិតដែលការកាត់កោះគុតនេះគឺធ្វើតាមបញ្ជារបស់លោកហ៊ុនសែនជាហេតុធ្វើឲ្យមេដឹកនាំគ្រួសារហ៊ុនបច្ចុប្បន្នមិនហ៊ាននិយាយការពារកោះគុតថាជារបស់ខ្មែរដូចមេដឹកនាំថៃនោះទេផែនទីភ្ជាប់ហ្នឹងយើងឃើញថាក្នុងផែនទីហ្នឹងគឺបានគូសវាងកោះគុតមានថាឆ្វៀលកោះគុតចេញអត់យកកោះគុតមកក្នុងទឹកដីកម្ពុជាអនុសរណៈនៃការយោគយល់គ្នាឆ្នាំ2001ហ្នឹងអត់ទាន់បានខ្លាយទៅជាសន្ធិសញ្ញាអត់ទាន់បានខ្លាយទៅជាកិច្ចព្រមព្រៀងកំណត់ព្រំដែននោះទេគេគ្រាន់តែចុះអនុសរណៈនៃការយោគយល់ហ្នឹងដើម្បីឈានទៅដល់ការចរចាកំណត់ព្រំដែនសម្បត្តិដូច្នេះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតហ្នឹងមានសិទ្ធិដើម្បីលុបចោលអនុសរណៈនៃការយោគយល់គ្នាឆ្នាំ2001ហ្នឹងហើយអាចបដិងថៃទៅកាន់តុលាការអន្តរជាតិបានដើម្បីទាមទារយកកោះគុតមកវិញអាហ្នឹងបើសិនជាលោកហ៊ុនម៉ាណែតមានឆន្ទៈក្នុងការទាមទារយកកោះគុតមកវិញប៉ុន្តែយ៉ាងណាក៏ដោយយើងមើលទៅឆន្ទៈសពថ្ងៃនេះគឺរបស់តកូលហ៊ុនមិនចង់ប្តឹងទៅកាន់តុលាការអន្តរជាតិទេលើកលែងតែប្រជាប្រដ្ឋខ្មែរទូទាំងពិភពលោកនឹងធ្វើបដកម្មដោយ CLV ចឹងឯងទើបតកូលហ៊ុនព្រមប្តឹងបញ្ហាកោះគុតហ្នឹងទៅកាន់តុលាការអន្តរជាតិដើម្បីទាមទារយកកោះគុតមកវិញយោងតាមសៀវភៅភូមិវិជាកម្ពុជាដែលមានចំណងជើងថាភូមិសាស្ត្រប្រទេសកម្ពុជាដែលត្រូវបានបោះពុម្ពអំឡុងឆ្នាំ2015បានបញ្ជាក់នៅក្នុងជំពូកមួយដោយបង្ហាញលើផែនទីនោះថាកោះគុតគឺជាកម្មសិទ្ធិរបស់កម្ពុជាកោះនេះលាតសន្ធឹងលើផ្ទៃដីទំហំ105គីឡូម៉ែត្រការ៉េដែលមានបណ្ដោយប្រវែង25គីឡូម៉ែត្រនិងទទឹងទំហំ12គីឡូម៉ែត្រស្ថិតនៅក្នុងខេត្តកោះកុងជុំវិញកំដៅចំនួនដែនសមុទ្រកោះគុតនេះអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃក៏បានសរសេរសារលើ Facebook របស់ខ្លួនថាកម្ពុជាអាចប្រើប្រាស់យន្តការដោះស្រាយការរំលោភយកកោះគុតពីភាគីថៃដោយប្រើប្រាស់មាត្រា5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបើតាមមាត្រា5នៃកិច្ចព្រមព្រៀង23ដុល្លារនេះបានបញ្ជាក់ថាបើមានការគំរាមកំហែងរំលោភលើអធិបតេយ្យភាពកម្ពុជាបណ្ដាភាគីក្នុងកិច្ចព្រមព្រៀងនេះត្រូវពិគ្រោះជាបន្ទាន់ដើម្បីអនុម័តរាល់វិធានការសមស្របដើម្បីដោះស្រាយរាល់ការរំលោភទាំងនេះតាមមធ្យោបាយសន្តិវិធីវិធានការដោះស្រាយទាំងនោះរួមមានរាយការណ៍ទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬប្រើប្រាស់មធ្យោបាយដំណោះស្រាយនៅទំនាស់ដោយសន្តិវិធីយោងតាមមាត្រា33នៃធម្មនុញ្ញអង្គការសហប្រជាជាតិហើយភាគីពាក់ព័ន្ធក៏អាចសុំការឧបត្ថម្ភពីសហប្រធាននៃសន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជារួមមានប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីផងដែរជាងនេះទៅទៀត
ក្នុងករណីរំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សនៅកម្ពុជាភាគីនៃកិច្ចព្រមព្រៀងនេះត្រូវស្នើដល់អង្គការមានសមត្ថកិច្ចនៃអង្គការសហប្រជាជាតិឲ្យចាត់វិធានការដតីទៀតដែលសមស្របដើម្បីទប់ស្កាត់និងលុបបំបាត់ការរំលោភបំពានស្របតាមច្បាប់អន្តរជាតិដែលពាក់ព័ន្ធបើតាមលោកបណ្ឌិតឡាវម៉ុងហៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានបញ្ជាក់យ៉ាងច្បាស់ថាម្ចាស់ហត្ថលេខីទាំង18ប្រទេសដែលជាសាក្សីនៃកិច្ចព្រមព្រៀងនេះរួមទាំងប្រទេសថៃខ្លួនឯងផងត្រូវទទួលស្គាល់និងគោរពបែបយ៉ាងទាំងអស់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់កម្ពុជាខ្ញុំសែនសច្ចៈ VOD លោកអ្នកនាងជាទីមេត្រីជុំវិញការចាប់បញ្ជូនពលរដ្ឋ6នាក់ពីប្រទេសថៃមកចាប់ប្រកាន់យ៉ាងប្រញាប់នៅកម្ពុជាចោទពីបទល្មើសក្បត់ជាតិនោះត្រូវបានក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិកោតទោសចំពោះទង្វើរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងររបស់មេដឹកនាំកម្ពុជានិងថៃដែលបានបំពានច្បាប់អន្តរជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់លោកប៉ុលសម្បត្តិក្រមសិទ្ធិមនុស្សអន្តរជាតិហៅការចាប់បញ្ជូនជនភៀសខ្លួនខ្មែរចំនួន6នាក់ពីប្រទេសថៃបញ្ជូនទៅកាត់ទោសនៅកម្ពុជាថ្មីៗនេះមានចរិតនយោបាយរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបាននិងត្រូវដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌកាលពីថ្ងៃទី25ខែវិច្ឆិកាអញ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរចំនួន6នាក់បញ្ជូនទៅប្រទេសកម្ពុជាវិញតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាក្រោយទៅដល់កម្ពុជាភ្លាមៗពួកគេទាំងអស់នោះដែលភៀសច្រានជាស្ត្រីត្រូវបានតុលាការចោទពីបទក្បត់ជាតិមូលហេតុនៃការចាប់បញ្ជូននេះត្រូវបានគេអះអាងថាដោយសារតែពួកគេនិយាយលើបណ្ដាញសង្គមជំរុញឲ្យមានរណោមកម្ពុជាប្តឹងករណីកោះកុតដែលថៃកំពុងគ្រប់គ្រងទៅតុលាការអន្តរជាតិដើម្បីការពារបូរណភាពទឹកដីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី29ខែវិច្ឆិកាបានចេញសេចក្តីថ្លែងការណ៍ដោយនិយាយថាការចាប់បញ្ជូនជនភៀសខ្លួនខ្មែរចំនួន6នាក់និងកុមារម្នាក់មកកម្ពុជាវិញទាំងបង្ខំនេះធ្វើឲ្យពួកគេប្រឈមនឹងហានិភ័យនៃការកាត់ក្តីពីតុលាការកម្ពុជានិងការធ្វើបាបនៅកម្ពុជាប្រពន្ធបន្តថាការចាប់បញ្ជូនជនភៀសខ្លួនខ្មែរ6នាក់ពីប្រទេសថៃមកដាក់ពន្ធនាគារនៅកម្ពុជាទាំងបង្ខំនេះជាការរំលោភច្បាប់អន្តរជាតិនិងជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបានករណីនេះអង្គការ Human Rights Watch បានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាត្រូវទម្លាក់ចោលការចោទប្រកាន់ក្រុមហេតុផលនយោបាយប្រឆាំងនឹងជនភៀសខ្លួនទាំងអស់នោះជាបន្ទាន់និងដោះលែងពួកគេដោយគ្មានលក្ខខណ្ឌនៅថ្ងៃជាមួយគ្នានោះក្រុមសមាជិកអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ក៏បានចេញសេចក្តីថ្លែងការណ៍ដែរដោយលើកឡើងថាការនិរទេសជនភៀសខ្លួននយោបាយទាំងនេះគឺជាការគាបសង្កត់ឆ្លងដែនដ៏ធំធេងមួយនៅតំបន់អាស៊ីអាគ្នេយ៍ដែលរបបផ្ដាច់ការបានសហការគ្នាកាន់តែខ្លាំងឡើងដើម្បីកំណត់គោលដៅនិងបបិទមាត់អ្នករិះគន់ឆ្លងដែនប្រពន្ធបន្តថាការនិរទេសនេះបង្ហាញថាអាជ្ញាធរថៃកំពុងរំលោភលើច្បាប់អន្តរជាតិក្នុងការចាប់បញ្ជូនជនភៀសខ្លួនឲ្យទៅប្រឈមនឹងការបៀតបៀនចំណែករដ្ឋាភិបាលកម្ពុជាកំពុងបង្ហាញពីការពង្រឹងយុទ្ធសាស្ត្របន្ថែមទៀតនៅក្នុងការបំបត្តិសម្លេងរិះគន់ដោយមានសហប្រតិបត្តិការជាមួយរដ្ឋជិតខាងដែលការនេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សជំរុញឲ្យមានរងនាំអាស៊ានធ្វើសកម្មភាពឲ្យបានមើងម៉ាត់ដើម្បីបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តនៅក្នុងតំបន់ចំពោះយុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងសេរីភាពជាមូលដ្ឋានពួកគេទាំង6នាក់ដែលត្រូវបានចាប់ខ្លួនរួមមានអ្នកស្រីសឿនគុនធាអ្នកស្រីហុងអានលោកប៉ែនច័ន្ទសង្គ្រាមអ្នកស្រីយិនច័ន្ទធូនិងលោកមានច័ន្ទថនជុំវិញបញ្ហានេះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកស៊ុនសុរិតានិយាយប្រាប់វិទ្យុនៅថ្ងៃទី3ធ្នូនេះថាការចោទប្រកាន់ពលរដ្ឋដែលបារម្ភពីការបាត់បង់ទឹកដីមានទោសក្បត់ជាតិជាទង្វើអសីលធម៌និងជាអំពើខុសខើលោកថាវិធាននេះជាចេតនាប
ំបាក់ស្មារតីមិនឲ្យបរិវត្តខ្វាយខ្វល់ពីការបាត់បង់ទឹកដីរបស់ខ្លួនប្រៀបបាននឹងការបាក់ដៃឲ្យជនបរទេសជិតខាងសម្រាប់មហិច្ឆតាលើកត្របាក់ទឹកដីខ្មែររដ្ឋាភិបាលកម្ពុជាចោទគាត់ពីរឿងក្បត់ជាតិដែលតាក់ទងនឹងរឿងនិយាយអំពីការបាត់បង់ទឹកដីដល់និយាយពីការបាត់បង់ទឹកដីថាយើងក្បត់ជាតិវាចុះអ្នកដែលឲ្យទឹកដីអ្នកដែលចុះហត្ថលេខាធ្វើឲ្យបាត់បង់ទឹកដីវាទៅជាអ្នកស្នេហាជាតិវិញអានោះវាដូចអត់ត្រូវអញ្ចឹងណាវាខុសនឹងនិយមន័យនៃពាក្យហៅថាស្នេហាជាតិពួកក្បត់ជាតិគឺអ្នកដែលបានបំផ្លាញជាតិអ្នកដែលបានកាត់ទឹកដីឲ្យជនបរទេសដល់ពេលអ្នកស្នេហាជាតិគឺអ្នកដែលខ្វាយខ្វល់ពីរឿងទឹកដីខ្វាយខ្វល់ពីរឿងជាតិចំណែកប្រធានក្រុមតស៊ូមតិកម្ពុជាហៅកាត់ថាខេតលោកហុងលីមដែលមានមូលដ្ឋាននៅប្រទេសអូស្ត្រាលីចាត់ទុកការចោទប្រកាន់នេះថាជាទង្វើមិនចេះអៀនខ្មាស់បន្ថែមពីនេះលោកយល់ថាទង្វើនេះក៏ស្ដែងចេញផងដែរពីចរិតមេរឹកនំធ្វើឲ្យតាមចិត្តចង់មិនគោរពច្បាប់មិនស្រឡាញ់ទឹកដីព្រោះតែចង់សម្រេចមហិច្ឆតាក្តោបអំណាចតត្រកូលលោកហុងលីមបង្ហាញការព្រួយបារម្ភថាទង្វើមេរឹកនំនេះនឹងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនិងបូរណភាពទឹកដីកម្ពុជាបើកម្ពុជាគ្មានការប្រកួតប្រជែងអំណាចតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេអញ្ចឹងឯងវិញគឺថាគិតពីគៀបសង្កត់វាយចោលអានេះវាយចោលអានោះកំតិចអានេះកំតិចអានោះមួយថ្ងៃមួយថ្ងៃភ្ញាក់ឡើងមកនឹងគិតពីនឹងមិនបញ្ចប់អានេះដាក់គុកហើយអីបានអានេះនៅលូឡាអីនេះហើយធ្វើនយោបាយរដ្ឋមន្ត្រីទៅធ្វើនយោបាយរដ្ឋមន្ត្រី Facebook ដល់ដើរសម្លឹងមើលថា Facebook របស់គេហើយទៅទៅលោកស្ដាប់របស់គេគឺថាវាអស់សាច់ជាងចោលជាងព្រៃជាងផ្សាយជាងយូកងគេថាមិនមែនជានយោបាយរដ្ឋមន្ត្រីឥឡូវនៅក្រាញ់ធ្វើនយោបាយរដ្ឋមន្ត្រីបំបាក់ស្មារតីអាកូននឹងអាកូននឹងទៅជាកូនមិនមែនជានយោបាយរដ្ឋមន្ត្រីគេថាទៅជាគេថាទៅជាស្វាប្រយោជន៍យ៉ាងណាប្រធានក្រុមអ្នកតស៊ូមតិកម្ពុជារុកនេះស្នើឲ្យមានរឹកនាំគ្រួសារហ៊ុនត្រូវតែដោះលែងប្រពន្ធខ្មែរស្នេហាជាតិទាំងនោះនិងត្រូវសាររើប្តឹងករណីកោះគុតទៅតុលាការអន្តរជាតិដើម្បីការពារដែនសមុទ្រខ្មែរកុំឲ្យបាត់បង់ឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់ប្រាប់ VOD ថាករណីចាប់ខ្លួនអ្នកទាំង6អ្នកនោះគឺមានជាប់ពាក់ព័ន្ធទៅនឹងចលនាជ្រុលនិយមប្រឆាំងរដ្ឋាភិបាលដឹកនាំដោយលោកសំរង្ស៊ីមន្ត្រីនាំពាក្យរុកនោះបន្ថែមទៀតថាអ្នកដែលប្រឆាំងរដ្ឋាភិបាលស្របច្បាប់គឺមានទោសក្បត់ជាតិខ្ញុំយល់ថាការចាប់ខ្លួនរបស់សកម្មជនបកប្រឆាំងអានឹងវាមានហេតុផលរបស់វាបើមិនធ្វើសកម្មភាពប្រឆាំងនឹងរាជរដ្ឋាភិបាលហើយចូលដៃចូលជើងជាមួយក្រុមឧទាមក្រៅច្បាប់ជ្រុលនិយមទេអានឹងគេអត់ចាប់ទេហើយយើងដឹងថាពលករនៅកម្ពុជាពលករកម្ពុជានៅថៃមិនមែនតិចទេមូលហេតុឯងបានគេចាប់តែ2-3នាក់វាមូលហេតុដោយសារថា2-3នាក់នឹងវាធ្វើសកម្មភាពបំរើឲ្យអបាយកលរបស់ក្រុមឧទាមក្រៅច្បាប់ហ្នឹងឯងបានរបាយការណ៍នានាបង្ហាញថាមេរឹកនាំបកកណ្ដាលអំណាចបានប្រើប្រព័ន្ធតុលាការដើម្បីការពីអំណាចជាចំហចាប់តាំងពីចុងឆ្នាំ2017ក្រោយដឹងថាបរតជាងពាក់កណ្ដាលប្រទេសឈប់គ្រប់គ្រងងារទៅបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំមួយបរិបទនេះធ្វើឲ្យកម្ពុជាមានអំពើពុករលួយបែបប្រតិក្រឡាគ្នាកម្ពុជាខ្លាចជាជំរងសុវត្ថិភាពរបស់ក្រុមអក្រិតជនបង្កឲ្យបរតច្រានលៀនអ្នករងគ្រោះពីអំពើឆោបបោកដោយឡែកក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិរកឃើញថាតុលាការនៅកម្ពុជាត្រូវបានបកកណ្ដាលអំណាចប្រើប្រាស់ដើម្បីបំបិទសម្លេងអ្នករិះគន់មានការរៀបចំច្បាស់លាស់លក្ខណៈជាប្រព័ន្ធការរកឃើញនេះបង្ហាញថាមេរឹកនាំគ្រួសារហ៊ុនកំពុងរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនិងរំលោភរដ្ឋធម្មនុញ្ញដែលចងកាតព្វកិច្ចពីប្រព័ន្ធពហុបកនិងស្មារតីបង្រួបបង្រួមជាតិបើតាមមាត្រា35នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌របស់ប្រទេសជាតិសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវបានទទួលពីនិតនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋបន្ថែមពីនេះមាត្រា51នៃរដ្ឋធម្មនុញ្ញចែងថាព្រះរាជាណាចក្រកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបក
រដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចបែងចែកដាច់ពីគ្នារវាងអំណាចនីតិប្រតិបត្តិអំណាចនីតិបញ្ញត្តិនិងអំណាចតុលាការចំណែកមាត្រា52ក៏បានចែងដែរថារាជរដ្ឋាភិបាលកម្ពុជាប្រាជ្ញារសារការពីឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីនិងអនុវត្តនយោបាយបង្រួបបង្រួមជាតិដើម្បីការពីឯករាជ្យភាពជាតិខ្ញុំបាទប៉ុលសម្បត្តិ VOD លោកអ្នកនាងជាទីមេត្រីអ្នកខ្លមឺសង្គមនិងអ្នកនយោបាយសម្ដែងការព្រួយបារម្ភថាប្រសិនបើកម្ពុជាធ្វើឲ្យរបូត EBA ដែលនៅសល់ 80% ទៀតនោះកម្ពុជាអាចប្រឈមនឹងការបាត់បង់ទីផ្សារធំនិងបាត់បង់ឱកាសស្រូបទាញអ្នកវិនិយោគបរទេសផ្សេងទៀតហើយការបាត់បង់ EBA នេះវាមិនមែនគ្រាន់តែបាត់បង់ឱកាសក្នុងការនាំទំនិញចេញប៉ុណ្ណោះទេប៉ុន្តែវាអាចធ្វើឲ្យកម្ពុជាបាត់បង់កិត្តិយសកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិផងដែរសូមស្ដាប់សេចក្តីរាយការណ៍របស់នាងខ្ញុំដូចតទៅអ្នកខ្លមឺបានលើកឡើងថាប្រសិនបើកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងប្រទេសជាតិនិងពលរដ្ឋនឹងក្លាយជាជនរងគ្រោះដោយសារមេដឹកនាំគ្រួសារហ៊ុនព្រោះបានធ្វើឲ្យកម្ពុជាបន្តស្អុយឈ្មោះលើឆាកអន្តរជាតិក្លាយជាដែនដីភ័យខ្លាចដល់បរិយាកាសវិនិយោគដែលការនេះវានឹងជំរុញវិបត្តិសង្គមកាន់តែចាក់ស្រេះធ្វើឲ្យពលរដ្ឋច្រើនលាននាករួមរត់ដល់វិបត្តិបំណុលដែលអាចដុតកម្ដៅឲ្យមានចលាចលសង្គមកថាបានខណៈអំពើពុករលួយនិងការបំបត្តិសិទ្ធិកំពុងពនរីកអយុត្តិធម៌ដល់ជនរងគ្រោះរាប់លាននាកដែលបានចាញ់បោកក្រុមហ៊ុនឆបោកលេងល្បែងអនឡាញនិងការយាយីខាងនយោបាយជាដើមកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2024សហភាពអឺរ៉ុបបានចេញសេចក្តីសម្រេចដោយជំរុញឲ្យគណៈកម្មការអឺរ៉ុបនិងសហភាពអឺរ៉ុបពីនិតសារើឡើងវិញប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធ EBA ដែលនៅសល់ចំនួន 80% ជាមួយនឹងកម្ពុជាក្រៅពីនេះក៏ទាមទារឲ្យពិចារណាលើវិធានដាក់ទណ្ឌកម្មជាលក្ខលើក្រុមមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលពាក់ព័ន្ធនឹងការរឹតត្បិតផ្នែកនយោបាយធ្វើឲ្យដំណើរការប្រជាធិបតេយ្យធ្លាក់ចុះរហូតតតអ្នកតំណនយោបាយសកម្មជនការពារសិទ្ធិមនុស្សនិងតួអង្គសង្គមស៊ីវិលដទៃទៀតទាំងអស់ដែលត្រូវបានចោទប្រកាន់ក្រុមបទចោទដែលមានចេតនានយោបាយត្រូវបានដោះលែងជុំវិញការបង្កើនវិធានឆ្លើយតបទៅនឹងការមិនអើពើស្ដារប្រជាធិបតេយ្យពីសំណាក់មេដឹកនាំគ្រួសារហ៊ុននេះប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាលោកបណ្ឌិតប៉ាច័ន្ទរឿនហៅវិធាននេះថាជាការបញ្ញាក់ស្មារតីដល់រដ្ឋាភិបាលកម្ពុជាឲ្យយកចិត្តទុកដាក់លើរឿងការគោរពសិទ្ធិមនុស្សបើកលំហសេរីភាពក៏ដូចជាបើកលំហដំណើរការប្រជាធិបតេយ្យកម្ពុជាឡើងវិញក្នុងន័យនេះលោកពន្យល់ថាបើពិនិត្យមើលពីមុំបច្ចេកទេសប្រទេសទាំងអស់ដែលទទួលបាន EBA មិនថាតែកម្ពុជាទេគឺត្រូវតែគោរពនៅលក្ខខណ្ឌសិទ្ធិមនុស្សដំណើរការប្រជាធិបតេយ្យរួមទាំងសិទ្ធិការងារនិងលំហសង្គមស៊ីវិលជាដើមលោកគូបញ្ជាក់ថាក្នុងលក្ខខណ្ឌផ្ដល់ EBA ក៏បានបែងចែកដែរថាបើប្រទេសណាមួយរំលោភលក្ខខណ្ឌប្រព័ន្ធអនុគ្រោះពន្ធនេះអាចប្រឈមមុខនឹងការសារើឬការបាត់បង់មួយផ្នែកឬការបាត់បង់ទាំងស្រុងលោកគូបញ្ជាក់ថាក្នុងលក្ខខណ្ឌផ្ដល់ EBA ក៏បានចែងដែរថាបើប្រទេសណាមួយរំលោភលក្ខខណ្ឌប្រព័ន្ធអនុគ្រោះពន្ធនេះអាចប្រឈមមុខទៅនឹងការសារើឬការបាត់បង់មួយផ្នែកឬក៏បាត់បង់ទាំងស្រុងហើយនេះលោកប៉ាចន្ទរឿនយល់ថាកម្ពុជាត្រូវតែធ្វើការឆ្លើយតបដោយលក្ខណៈបច្ចេកទេសនិងការទូតខ្ពស់ដើម្បីកុំឲ្យរបូត EBA ដែលនៅសល់ 80% បាត់បង់សម្រាប់អ្នកខ្លមឺសង្គមរូបនេះក្នុងកលតិសៈបច្ចុប្បន្នកម្ពុជាត្រូវការប្រព័ន្ធអនុគ្រោះពន្ធទាំងនេះនាំចេញទំនិញកម្ពុជាទៅសហភាពអឺរ៉ុបនិងទៅអាមេរិកពីព្រោះទីផ្សារទាំងពីរនេះគឺជាទីផ្សារធំបំផុតការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនេះវាមិនមែនគ្រាន់តែបាត់បង់ EBA នេះមិនមែនគ្រាន់តែបាត់បង់ឱកាសនៃការប្រព័ន្ធអនុគ្រោះពន្ធដើម្បីនាំទំនិញតែទេប៉ុន្តែវាក៏ប៉ះពាល់ដល់កិត្តិយសនិងកេរ្តិ៍ឈ្មោះកម្ពុជានៅក្នុងឆាកអន្តរជាតិជាពិសេសនៅក្នុងទីផ្សារសហភាពអឺរ៉ុប
ដល់ពេលដែលយើងនាំតំណែងពីកម្ពុជាទៅតែយើងក៏ច្រើនវានឹងប៉ះពាល់ស្ទេអារម្មណ៍របស់អតិថិជននៅសហភាពអឺរ៉ុបដែលគេនឹងគិតថាអូតំណែងនេះជាតំណែងដែលផលិតនៅក្នុងប្រទេសមួយដែលមានបញ្ហាការរំលោភសិទ្ធិមនុស្សនិងការធ្វើទុកបុកម្នេញរឿងប្រជាធិបតេយ្យរឿងសេរីភាពរឿងលំហស៊ីវិលនិងបញ្ហានយោបាយដូច្នេះតែឬក៏ច្រើនវានឹងប៉ះពាល់ទៅដល់ទាំងការប្រជាទិញទាំងការទិញផ្ទាល់ពីអតិថិជននៅសហភាពអឺរ៉ុបផងដែរបាទលោកប៉ាចន្ទរឿនសង្កត់ធ្ងន់ថាប្រព័ន្ធអនុគ្រោះពន្ធ EBA ជាគន្លឹះសំខាន់ផងដែរសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាក៏ព្រោះថាអំណោយផលនៃប្រព័ន្ធអនុគ្រោះពន្ធទាំង EBA របស់សហភាពអឺរ៉ុបទាំងរបស់សហរដ្ឋអាមេរិកសម្រាប់ពលរដ្ឋកម្ពុជាពីព្រោះមានប្រព័ន្ធអនុគ្រោះពន្ធនេះទៅកម្ពុជាមានគីឡូខ្ពស់ទាក់ទាញអ្នកវិនិយោគពីបរទេសដែលជាប្រភពចំណូលរបស់ពលរដ្ឋជាមួយគ្នានេះដែរនាយកប្រតិបត្តិអង្គការសង្ត្រាតលោកមឿនដុល្លារក៏មើលឃើញដែរថាកម្ពុជានៅតែត្រូវការប្រព័ន្ធអនុគ្រោះពន្ធទាំង EBA និង GPS លោកថាហេតុផលដែលកម្ពុជានៅតែត្រូវការប្រព័ន្ធអនុគ្រោះពន្ធទាំងពីរនេះគឺដោយសារតែប្រទេសកម្ពុជានៅមានភាពខ្សោយជាងគេបើប្រៀបធៀបជាមួយប្រទេសជិតខាងសូម្បីថ្លៃទឹកថ្លៃភ្លើងក៏នៅមានតម្លៃខ្ពស់ក្រៅពីនេះលទ្ធភាពនៃកម្ពុជាមិនអាចប្រកួតជាមួយប្រទេសជិតខាងបាននោះទេគឺអំពើពុករលួយនៅមានកម្រិតចំនួនប្រជាជននៅតិចចំណែកឯកម្មករជំនាញក៏នៅមានកម្រិតនៅឡើយលោកថាបញ្ហាទាំងអស់នេះប្រសិនបើកម្ពុជាបាត់បង់ EBA 80% ទៀតគឺកម្ពុជាមានហានិភ័យខ្លាំងហើយពលរដ្ឋនឹងខ្លាចជាជនរងគ្រោះក្រោមដៃមេដឹកនាំវាជាការពិតបើសិនជាយើងរបូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបន្ថែមទៀតហើយយើងគិតថាវាប៉ះពាល់ដល់សេដ្ឋកិច្ចជាពិសេសប៉ះពាល់ដល់កម្មករកម្មការនីហើយអ្នកដែលទទួលផលពីនឹងក្រុមគ្រួសារអ្នកលក់ដូរអីជាដើមដែលពាក់ព័ន្ធជាមួយកម្មករអីនោះអាចនឹងប៉ះពាល់បន្ថែមទៀតយើងដឹងហើយថាសហគមន៍អឺរ៉ុបយើងនាំចេញរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំណាហើយក្រណដល់ពុនអនុគ្រោះនឹងមួយឆ្នាំរហូតដល់700លានដុល្លារនោះតែយើងទទួលបាននោះបច្ចុប្បន្នវិស័យដែលកម្ពុជានាំចេញធំជាងគេគឺសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរហើយអឺរ៉ុបគឺជាទីផ្សារធំទី2បើតាមលោកមឿនដុល្លារការធ្វើឲ្យបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA 80% ទៀតវានឹងគំរាមកំហែងដល់ជីវិតកម្មករក្នុងវិស័យកាត់ដេរប្រមាណជាង1លាននាក់ខណៈដែលកម្មករម្នាក់បានជួយចិញ្ចឹមសមាជិកគ្រួសារគាត់ជាមធ្យម3នាក់ដែលវានឹងពន្រីកផលប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋរហូតដល់ទៅ3លាននាក់ទៀតបញ្ហាប្រឈមទាំងនេះដែលលោកតុលាចង់ឃើញរដ្ឋាភិបាលបង្ហាញការទទួលខុសត្រូវចំពោះមុខប្រជាពលរដ្ឋជាម្ចាស់ប្រទេសតាមរយៈការស្ដារលទ្ធិប្រជាធិបតេយ្យដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញចំណែកលោកអ៊ូចាន់រ័ត្នអតីតតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិបច្ចុប្បន្នជាស្ថាបនិកគណបក្សកម្ពុជាទម្រង់កម្ពុជាក៏មានមតិមិនខុសពីលោកប៉ាចន្ទរឿននិងលោកមឿនដុល្លារដែរលោកចន្ទរតថ្លែងថាដើម្បីការពារផលប្រយោជន៍ជាតិនិងផលប្រយោជន៍ពលរដ្ឋជាម្ចាស់ប្រទេសវាចាំបាច់ណាស់ត្រូវស្ដារប្រជាធិបតេយ្យប្រកបដោយការជឿទុកចិត្តពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក្រមដំបូងរដ្ឋធម្មនុញ្ញតែច្បាប់កម្ពុជានេះបានចងកាតព្វកិច្ចកម្ពុជាពីការអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកនៅក្នុងសេចក្តីសម្រេចថ្មីកាលពីថ្ងៃទី28ខែវិច្ឆិកាស្តីពីការកាន់តែរួមតូចទៅនៃលំហសង្គមស៊ីវិលនៅកម្ពុជា
ជាពិសេសករណីអង្គការសង្ត្រាល់សហភាពអឺរ៉ុបអំពាវនាវឲ្យគណៈកម្មការអឺរ៉ុបនិងរដ្ឋសមាជិកអឺរ៉ុបវិដំឡៃកែប្រែលក្ខខណ្ឌនៃការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់កម្ពុជាដោយសារតែរដ្ឋាភិបាលនៃប្រទេសនេះមិនបានផ្តល់កិច្ចសហប្រតិបត្តិការដោះស្រាយនិងបង្ការការរំលោភសិទ្ធិមនុស្សនៅកម្ពុជាឡើយសហភាពអឺរ៉ុបគូបញ្ជាក់ថាការធ្វើដូច្នេះគឺដើម្បីបញ្ជូនសារច្បាស់លាស់មួយថាការកែលម្អសិទ្ធិមនុស្សនិងការគាំពារសេរីភាពសង្គមស៊ីវិលគឺជាលក្ខខណ្ឌជាមុនសម្រាប់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគសហភាពអឺរ៉ុបក៏អំពាវនាវឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលរាល់បទចោទដែលមានចេតនានយោបាយប្រឆាំងនឹងអង្គការសង្ត្រាល់និងសមាជិកអង្គការនេះអង្គការសមធម៌កម្ពុជានិងអង្គការចលនាមេដាធម្មជាតិដើម្បីលើកកម្ពស់សិទ្ធិការងារសិទ្ធិមនុស្សនិងការការពារបរិស្ថាន VOD មិនអាចតាកតងលោកប៉ែនបូណាប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលដើម្បីស្នើសុំធ្វើអត្ថាធិប្បាយលើបញ្ហានេះបានទេប៉ុន្តែការពិពេលថ្មីៗនេះអ្នកស្រីចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាកម្ពុជានឹងចាក់ចេញពីក្រុមប្រទេសអភិវឌ្ឍន៍តិចតួចនៅឆ្នាំ2029ដែលការអះអាងនេះចំពេលដែលពលរដ្ឋច្រើនលាននាក់ត្រូវបានគេរកឃើញរួមរត់ដោយវិបត្តិបំណុលរីឯជនរងគ្រោះច្រើនម៉ឺននាក់ទៀតដែលចាញ់បោកក្រុមអុកញ៉ារួមទាំងចាញ់បោកការចាប់ជំរិតនិងលេងល្បែងអនឡាញជាដើមកំពុងដង្ហើយហៅរោគយុត្តិធម៌និងខ្លះបានធ្វើអត្តឃាតដោយសារប្រព័ន្ធច្បាប់មិនអាចរោគយុត្តិធម៌ឲ្យពួកគេបានយ៉ាងណាប្រភពរដ្ឋាភិបាលដដែលហាក់ទទួលស្គាល់ពីផលប៉ះពាល់ផងដែរដោយថាការចាក់ចែងនេះនឹងធ្វើឲ្យកម្ពុជាប្រឈមនឹងផលប៉ះពាល់អវិជ្ជមានជាច្រើនដូចជាការបាត់បង់ភាពអនុគ្រោះពន្ធគយនឹងការប្រកួតប្រជែងកាន់តែខ្លាំងជាងមុននៃទំនិញរបស់កម្ពុជាលើទីផ្សារអន្តរជាតិការលើកឡើងរបស់មន្ត្រីពាណិជ្ជកម្មនេះនៅមានទុនសម្ដៅដល់ការបាត់បង់ EBA ផងទេតើតោនឹងការជំរុញរបស់សហភាពអឺរ៉ុបឲ្យកម្ពុជាដោះលែងអ្នកទោសនយោបាយអ្នកនាំពាក្យរដ្ឋសភាកម្ពុជាកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024បានចេញសេចក្តីថ្លែងការណ៍មួយថានៅកម្ពុជាពុំទាន់មានអ្នកទោសនយោបាយទេហើយអះអាងថាលំហនយោបាយនិងសង្គមស៊ីវិលគឺមានលក្ខណៈបើកចំហពុំមានការរឹតបន្តឹងនោះដែរបើទោះបីថ្មីៗនេះកិច្ចប្រជុំមួយនៅទីក្រុងហ្សឺណែវនៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនាយរាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកវីទិតមុនតាបនបាននិយាយចំចំថាប្រព័ន្ធតុលាការត្រូវបានគេប្រើជាឧបករណ៍ដែលជំរុញឲ្យការផ្ទេរអំណាចនៅកម្ពុជានៅឆ្នាំ2023ធ្វើឡើងតាមបែបលក្ខណៈគ្រួសារប្រឆាំងពីគន្លងប្រជាធិបតេយ្យក្តីដោយឡែកពីនេះអង្គការការពារសិទ្ធិមនុស្សលីកាដូបានកត់ត្រាថាគិតមកដល់ត្រឹមថ្ងៃទី3ខែធ្នូឆ្នាំ2024នេះមានអ្នកនយោបាយអ្នកការពារសិទ្ធិមនុស្សសកម្មជនដីធ្លីសហជីពអ្នកសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមសរុបចំនួន76អ្នកកំពុងជាប់ឃុំក្នុងនោះក៏មានលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិផងដែរក្រុមការចោតប្រកាន់ពីប្រព័ន្ធតុលាការចោតពីបទល្មើសប្រមទ័នមួយចំនួនដោយសារតែភាពសកម្មនិយមឬការបញ្ចេញមតិរបស់អ្នកទាំងនោះលីកាដូរួមជាមួយអង្គការសង្គមស៊ីវិលមួយចំនួនអំពាវនាវឲ្យមានការដោះលែងអ្នកទាំងនោះជាបន្ទាន់ក៏ដូចជាអនុញ្ញាតឲ្យពួកគេបន្តភាពសកម្មនិយមដើម្បីចូលរួមចំណែកអភិវឌ្ឍកម្ពុជាឲ្យកាន់តែប្រសើរយោងតាមការស្រាវជ្រាវនានាចាប់តាំងពីសហភាពអឺរ៉ុបដល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់កម្ពុជាចាប់តាំងពីឆ្នាំ2001មកគេសង្កេតឃើញវិស័យកាត់ដេរវិស័យកសិកម្មនិងវិស័យឧស្សាហកម្មមានភាពរីកចម្រើនខ្លាំងដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាបានបោះជំហានយ៉ាងលឿនទៅមុខជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់ 7% ជារៀងរាល់ឆ្នាំ
នៅក្នុងឆ្នាំ2019សហភាពអឺរ៉ុបបានក្លាយជាដៃគូពាណិជ្ជកម្មដ៏ធំជាងគេរបស់កម្ពុជាពោលគឺទំហំពាណិជ្ជកម្មរវាងកម្ពុជានិងសមាគមអឺរ៉ុបមានប្រមាណជា76,000លានដុល្លារសហរដ្ឋអាមេរិកមិនត្រឹមតែប៉ុណ្ណោះការនាំចេញរបស់កម្ពុជាជាង 98% នាំទៅអឺរ៉ុបគឺស្ថិតក្រោមប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងអស់ប៉ុន្តែសេដ្ឋកិច្ចកម្ពុជាមានការធ្លាក់ចុះវិញចាប់តាំងពីក្រោយគណៈកម្មការអឺរ៉ុបបានចេញសេចក្តីសម្រេចកាត់ប្រព័ន្ធអនុគ្រោះពន្ធ 20% ចេញពីកម្ពុជានៅថ្ងៃទី12ខែសីហាឆ្នាំ2020ការកាត់ផ្នែកខ្លះនេះពេលនោះគឺក្រោមមូលហេតុនៃការដើរថយក្រោយយ៉ាងខ្លាំងនៃបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចាប់តាំងពីមានការរំលាយគណបក្សសង្គ្រោះជាតិដែលមានប្រជាពលរដ្ឋគ្រប់គ្រងជិតកន្លះប្រទេសដែលសហភាពអឺរ៉ុបចាត់ទុកថាកំពុងបំពានយ៉ាងដំណំលើអនុសញ្ញារបស់អង្គការសហប្រជាជាតិនិងអង្គការពលកម្មអន្តរជាតិស្ដីពីសិទ្ធិមនុស្សនិងសិទ្ធិកាងារសម្រាប់លោក10000ដុល្លាររឿងធំមួយទៀតនៅឆ្នាំ2029ដោយសារកម្ពុជានឹងចេញពីប្រទេសដែលមានចំណូលទាបបំផុតក្លាយទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2050កម្ពុជាក៏នឹងបាត់បង់នៅឋានៈប្រព័ន្ធអនុគ្រោះពន្ធ EBA នេះហើយប៉ុន្តែលោកថានៅអឺរ៉ុបគេមានប្រព័ន្ធអនុគ្រោះពន្ធមួយប្រភេទទៀតដែលគេអាចឲ្យដល់បណ្ដាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបឬក៏ចំណូលមធ្យមកម្រិតខ្ពស់លោកថាប្រសិនបើកម្ពុជាបន្តឲ្យបាត់ EBA នៅពេលនេះតទៅមុខទៀតកម្ពុជាពិបាកនឹងទទួលយកបាន GPS Plus បើតាមសេចក្តីថ្លែងការណ៍នានាបង្ហាញថាវិធានការដកប្រព័ន្ធអនុគ្រោះពន្ធនិងវិធានការកាត់ផ្ដាច់ជំនួយនានាពីប្លុកលោកសេរីគឺជាវិធានការឆ្លើយតបទៅនឹងមេដឹកនាំគ្រួសារហ៊ុនដែលមិនអើពើស្ដារប្រជាធិបតេយ្យដោយមានចែងក្នុងរដ្ឋធម្មនុញ្ញបញ្ហាទាំងនេះត្រូវបានគេរកឃើញថាផលប៉ះពាល់ដល់ពលរដ្ឋច្រើនលាននាក់ពីវិធានឆ្លើយតបនឹងការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានេះជាការទទួលខុសត្រូវរបស់គ្រួសារហ៊ុនដែលបានប្រើប្រព័ន្ធច្បាប់និងរដ្ឋធម្មនុញ្ញធ្វើជាឧបករណ៍ដើម្បីសម្រេចមហិច្ឆតាក្តោបអំណាចតវងត្រកូលមិនបានតម្កល់ប្រយោជន៍ជាតិនិងប្រជាពលរដ្ឋជាម្ចាស់ឆ្នោតជាធំនាងខ្ញុំកៅមរកត VOD លោកអ្នកនាងជាទីមេត្រីនៅព្រឹកថ្ងៃអង្គារនេះមន្ត្រីក្រសួងសេដ្ឋកិច្ចបានជួបពិភាក្សាគ្នាជាមួយតំណាងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យពាក់ព័ន្ធនឹងសំណើរបស់សមាគមដោយស្នើសុំឲ្យលុបចោលការផាកពិន័យចិត្ត19លានរៀលក្រុមហាត់ផលថាការពិន័យនេះជាការដាក់ទោសទណ្ឌដោយខុសគោលការណ៍នៃច្បាប់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកពលសម្បត្តិមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានជួបពិភាក្សាជាមួយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យពាក់ព័ន្ធនឹងការស្នើសុំឲ្យលុបចោលការផាកពិន័យចិត្ត19លានរៀលដែលសមាគមចាត់ទុកថាជាការដាក់ទោសទណ្ឌដោយខុសពីគោលការណ៍នៃច្បាប់នៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2024តំណាងសមាគមកម្ពុជាឯករាជ្យចំនួន3រូបបានជួបប្រជុំតទល់នឹងមន្ត្រីនាយកករណីនិងសវនកម្មចំនួន6រូបនៅទីស្តីការក្រសួងសេដ្ឋកិច្ចអំពីសំណើសុំនីរិករការសម្រេចផាកពិន័យអន្តរការជាទឹកប្រាក់ 18.8 លានរៀលប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយវីអង្គថាមុននឹងដាក់ពិន័យលើសមាគមក្រសួងសេដ្ឋកិច្ចពំដាល់ក៏ហៅសមាគមឲ្យចូលប្រជុំឲ្យបានដឹងឲ្យបានឮពាក់ព័ន្ធនឹងព័ត៌មាននឹងការផាកពិន័យឡើយដោយផ្ទុយពីគោលការណ៍សម្រាប់អង្គការសង្គមស៊ីវិលផ្សេងទៀតអ្នកស្រីបន្តអង្គថាសមាគមរបស់អ្នកស្រីពុំមានថាវិការគ្រប់គ្រាន់សម្រាប់បង្ការផាកពិន័យរាប់លានរៀលបែបនេះនោះទេហើយអ្នកស្រីចាត់ទុកថានេះជាទង្វើគំរាមកំហែងនិងជំរិតទារប្រាក់ពីសមាគមឲ្យស្របតាមច្បាប់ប៉ុណ្ណោះបន្ថែមពីនេះអ្នកស្រីបានបញ្ជាក់ថាការងាររបស់សមាគមពុំមានប្រាក់ឧបត្ថម្ភដល់បុគ្គលិកនោះទេ
គឺពួកគេបម្រើការងារដោយស្ម័គ្រចិត្តដោយចង់ឃើញលក្ខខណ្ឌការងារគ្រូបង្រៀនមានភាពល្អប្រសើរមានប្រាក់បៀវត្សរ៍សមរម្យនិងលុបបំបាត់អំពើពុករលួយផ្អែកតាមការរៀបរាប់ខាងលើអ្នកស្រីអុកឆាយវីសង្ឃឹមថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងពិចារណាលើការលើកលែងលើការផាកពិន័យចំនួនទឹកប្រាក់ដល់ច្រើនលើសលប់មួយនេះគឺជាការចាប់ចម្រិតស្របច្បាប់ហើយដែលសមាគមមិនបានរកប្រាក់ចំណូលផងនោះដែរចា៎មិនបានរកប្រាក់ចំណេញចា៎មិនបានរកប្រាក់ចំណេញផងនោះដែរយើងឃើញថាអ្វីដែលក្រសួងគួរតែធ្វើអ្វីទៅលើសមាគមអង្គការនានាហ្នឹងគឺអោទូលាយទាំងអស់គ្នាគឺហៅទៅកុំគិតពីនិន្នាការកុំគិតពីអីបើយើងផ្សព្វផ្សាយពីអ្វីដែលជាគោលការណ៍ហើយសមាគមមិនអនុវត្តទៅសមាគមខុសប៉ុន្តែនេះសមាគមមិនបានដឹងឮហើយក៏មិនបានដែលផ្សព្វផ្សាយដល់សមាគមឲ្យទៅរៀនសូត្រឬក៏ទៅទទួលព័ត៌មានថ្មីថ្មីហើយមកផាកពីនៃបែបនេះគឺជាការចាប់ចម្រិតក៏ដូចជាការដែលគម្រាមកំហែងដែលដឹងថាសមាគមមិនរកប្រាក់ចំណេញនោះចា៎កាលពីដើមខែវិច្ឆិកានេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានដាក់លិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពុនមនីរតដោយស្នើសុំឲ្យលុបចោលការផាកពិន័យទឹកប្រាក់ចិត្ត19លានរៀលក្រោមហេតុផលថាសមាគមមិនស្ថិតនៅក្នុងលក្ខណៈវិនិច្ឆ័យនិងមិនជាប់កាតព្វកិច្ចដាក់របាយការណ៍ហិរញ្ញវត្ថុឲ្យរងសវនកម្មឯករាជ្យឡើយមន្ត្រីជាន់ខ្ពស់នៃសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោកលេងសេងហុងដែលបានចូលរួមប្រជុំនៅព្រឹកនេះថ្លែងថាក្រោយការពិភាក្សានាយកតកករណីនិងសវនកម្មយកព្រមទទួលសំណើរបស់សមាគមដោយដាក់បញ្ជូនទៅរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដើម្បីពិនិត្យនិងបន្ធូរបន្ថយឬលើកលែងទោសនីការផាកពិន័យ VOD នៅមិនទាន់អាចសុំការអត្ថាធិប្បាយពីលោកមាសសុកសែនសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចបានណឡាយទេគឺត្រឹមម៉ោងផ្សាយនេះកាលពីពេលថ្មីៗនេះសភាអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយដោយជំរុញឲ្យកម្ពុជាបញ្ឈប់ការបង្ក្រាបលើអង្គការសង្គមស៊ីវិលដោះលែងអ្នកទោសនយោបាយនិងបញ្ឈប់ការយាយីសកម្មជនសង្គមសេចក្តីសម្រេចនេះក៏បានស្នើឲ្យសហភាពអឺរ៉ុបពិនិត្យមើលឡើងវិញចំពោះការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលនៅស្ទើរ 80% ដើម្បីដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបន្ថែមទៀតរហូតអ្នកទោសនយោបាយទាំងអស់នោះត្រូវបានដោះលែងខ្ញុំបាទប៉ុលសម្បត្តិ VOD លោកអ្នកនាងជាទីមេត្រីមន្ត្រីមួយចំនួនត្រូវជាប់បណ្ដឹងដោយសំឡកំពឹសរាប់ចាប់តាំងពីថ្នាក់ខេត្តពុនដានិងមន្ត្រីនគរបាលនៅខេត្តព្រៃវែងត្រូវរងការចោទប្រកាន់ក្នុងអំពើពុករលួយនិងឆបោកក្រៅពីនេះពួកគេក៏រងការចោទប្រកាន់បន្ថែមពីលើការអនុវត្តដោយរំលោភអំណាចនិងខុសពីក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលថែមទៀតផងសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសែនសច្ចៈប្រធានគណៈបកដើម្បីកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តព្រៃវែងដោយប្តឹងមន្ត្រី10រូបរបស់ខេត្តនេះក្នុងអំពើទុច្ចរិតហើយទាមទារឲ្យតុលាការផ្តន្ទាទោសអ្នកទាំងនោះដាក់ពន្ធនាគារនិងទាមទារសំណងជំងឺចិត្តចំនួន200,000 ដុល្លារសហរដ្ឋអាមេរិកលោកអែមសុកសុវណ្ណប្រធានគណៈបកដើម្បីកម្ពុជាបានឲ្យដឹងនៅថ្ងៃទី3ខែធ្នូនេះថាលោកបានរៀបចំបណ្តឹងប្រឆាំងមន្ត្រីរបស់ខេត្តព្រៃវែងហើយបណ្តឹងនេះក៏បានរុញទៅដល់តុលាការរួចហើយដែរចាប់តាំងពីចុងខែវិច្ឆិកាមកម្ល៉េះលោកបន្តថានៅក្នុងសំណុំរឿងនេះលោកបានប្តឹងដោយចោទប្រកាន់ពួកគេពីបទកេងយកផលប្រយោជន៍ដោយខុសច្បាប់និងឆបោកតាមបញ្ញត្តិមាត្រា377មាត្រា378
និងបញ្ញត្តិមាត្រា380នៃក្រមព្រហ្មទណ្ឌលោកបន្តថាក្រៅពីសំណុំរឿងដែលបានដាក់រួចហើយក្នុងនាមជាដើមបណ្ដឹងលោកបានដាក់ពាក្យបណ្ដឹងថ្មីបន្ថែមទៀតប្រឆាំងមន្ត្រីទាំង10នាក់នេះក្នុងន័យនេះលោកមានសិទ្ធិទិដ្ឋិនិយមថាតុលាការនឹងស្វែងរកយុត្តិធម៌ដើម្បីប្រកាសថានីតិវិធីដែលលោកបានបំពេញរួចហើយនេះនឹងបានជាប្រយោជន៍ក្នុងនាមដើមបណ្ដឹងតាមផ្លូវតុលាការតែករណីនេះខ្ញុំបានដាក់ទៅតុលាការរួចហើយបងអូបាទតាំងពីថ្ងៃទី29ហ្នឹងបងចុះខាងភិក្ខុតុលាការឆ្លើយតបបែបណាដែរឬក៏មានចំណាប់ការយ៉ាងម៉េចដែរបងករណីនេះបើតែទីក៏លយើងបានដាក់ចូលហើយតុលាការតែទីក៏វាចាត់ព្រឹត្តិការណ៍ទៀតណាបាទបើតែយ៉ាងណាកាហើយបងគិតថានឹងបន្តធ្វើអីទៀតដែរបងនៅក្នុងរឿងករណីនេះបងអ្វីដែលសំខាន់ខ្ញុំកំពុងតែរងចាំថាតើតុលាការគាត់ក៏ហៅឲ្យចូលឆ្លើយបំភ្លឺណាយណាដែរអូខេបាទហើយម្ចាស់មិញខ្ញុំក៏បានដាក់ពាក្យបណ្ដឹងបន្ថែមដែរតាក់ទងជាមួយនឹងក្រុមដែលធ្វើការត្រួតពិនិត្យពន្ធដារហ្នឹងណាបបរូបហ្នឹងតាក់ទិនអង្គហេតុនេះនៅក្នុងបណ្ដឹងរបស់លោកអែមសុកសវណ្ណបង្ហាញថានៅឆ្នាំ2023លោកត្រូវជាប់ពន្ធលើមធ្យោបាយធ្វើដំណើរមិនទាន់បានទូទាត់ប៉ុន្តែនៅឆ្នាំដដែលនេះលោកបានទូទាត់ពន្ធទាំងចាស់និងថ្មីរួចហើយដែលមានសរុបចំនួន 1,600,000 រៀលប៉ុន្តែក្នុងពេលដែលលោកបង់ពន្ធរថយន្តឬបង់ពន្ធលើមធ្យោបាយធ្វើដំណើរសម្រាប់ឆ្នាំ2024ស្រាប់តែឈ្មោះរបស់លោកត្រូវនៅជាប់ពន្ធឆ្នាំចាស់មិនទាន់ទូទាត់អស់នៅឡើយដែលមានចំនួនសរុបទាំង2ឆ្នាំគឺចំនួន 2,400,000 រៀលទៅវិញតាមរយៈសាររៀបរាប់នៅលើបណ្ដាញសង្គម Facebook ប្រធានគណៈបកនយោបាយដែលទើបបង្កើតថ្មីថ្មោងរូបនេះបញ្ជាក់ថាដោយមិនអស់ចិត្តចំពោះកាតព្វកិច្ចនៅជាប់ពន្ធលើមធ្យោបាយធ្វើដំណើរផ្លូវគោកទៀតនេះខ្លួនបានហៅទូរស័ព្ទទៅអគ្គនាយកដ្ឋានពន្ធដារតាមរយៈលេខ1277ហើយត្រូវបានបញ្ជាក់ត្រឡប់មកវិញថាឈ្មោះរបស់លោកពិតជានៅជាប់ពន្ធឆ្នាំចាស់ដែលមិនទាន់បានទូទាត់ពិតប្រាកដមែននៅក្នុងបណ្ដឹងដែលប្រធានគណៈបកដើម្បីកម្ពុជាបានដាក់ប្តឹងទៅស្ថាប័នអัยការអមតុលាការខេត្តព្រៃវែងកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024គឺមានមន្ត្រីចំនួន10នាក់ដែលជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងព្រហ្មទណ្ឌនេះដែលរួមមានលោកសេជវណ្ណាប្រធានសាខាពន្ធដារខេត្តលោកយឹមហៀងប្រធានការិយាល័យពន្ធដារស្រុកពីមរោលោកទីនភិរមមន្ត្រីសាលាខេត្តលោកអែមសុភិបប្រធានការិយាល័យពន្ធដារស្រុកមេសាងលោកខុនកុសលប្រធានការិយាល័យពន្ធដារស្រុកព្រះស្ដេចលោកកៅស៊ីយឿនប្រធានការិយាល័យពន្ធដារស្រុកបាភ្នំលោកនៀតដារានិងលោករីភិរុនជាមន្ត្រីការិយាល័យពន្ធដារស្រុកពីមរោលោកវរៈសនីតូជ្រឹកហូលនាយករងផ្នែកនៃការិយាល័យចរាចរណ៍ផ្លូវគោកនិងអនុសនីឯកលោកហំចម្រើននាយការិយាល័យគីមីសាសខេត្តព្រៃវែងបើតាមលោកអែមសុកសវណ្ណនៅថ្ងៃលោកបានដាក់បណ្ដឹងចូលទៅតុលាការនៅពេលព្រឹកស្រាប់តែពេលល្ងាចក្នុងថ្ងៃដដែលលោកបានផ្ទៀងផ្ទាត់មើលឡើងវិញនៅលើគេហទំព័រអគ្គនាយកដ្ឋានពន្ធដារក៏ស្រាប់តែឃើញចំនួនទឹកលុយ 2,400,000 រៀលមានគេបង់ចំនួនរូបលោករួចជាស្រេចទៅវិញមិនតែប៉ុណ្ណោះរំលងបានមួយថ្ងៃពលគឺនៅថ្ងៃទី30ខែវិច្ឆិកាមានមន្ត្រីពន្ធដារខេត្តព្រៃវែងប្រមាណ4នាក់បានទៅបង្ខំឪពុកម្ដាយរបស់លោកនៅឯខេត្តស្វាយរៀងឲ្យទទួលយកចុងសញ្ញានៃក្រដាស់ពន្ធជាថ្នូរនឹងការបញ្ចប់នីតិវិធីនៅតុលាការប៉ុន្តែលោកបានបដិសេធសំណើនេះដោយចាត់ទុកថាបើព្រមទទួលយកសំណុំនេះគឺស្មើនឹងរួមគំនិតប្រព្រឹត្តបទល្មើសដែរម្យ៉ាងវិញទៀតតើគួរជឿទុកចិត្តបានទេថាទំហំសាច់ប្រាក់នេះមិនជាប់ពាក់ព័ន្ធនឹងបទល្មើសណាមួយនោះនៅពេលដែលខ្ញុំបង្ហោះ Facebook ស្រាប់តែពេលល្ងាចហ្នឹងក្រុមការងារមួយដែលចុះទៅដល់ផ្ទះរបស់ខ្ញុំហើយខ្លួនហ្នឹងគឺជាមន្ត្រីពន្ធដារទេប៉ុន្តែអត់ពាក់ឯកសណ្ឋានទេមានមនុស្ស3នាក់នឹងឡានមកគ្រឿងចុះទៅដល់ផ្ទះរបស់ខ្ញុំជួបឪពុកម្ដាយរបស់ខ្ញុំហើយឪពុកម្ដាយរបស់ខ្ញុំគាត់ចាស់ផងហើយមានជំងឺ
នៅពេលដែលពួកនឹងទៅអស់លេងទៅហើយគាត់មានសតិអារម្មណ៍ហ្មងគាត់មានឈឺហើយខ្លះគាត់ឪពុកខ្ញុំមានជំងឺបេះដូងដល់ពេលអញ្ចឹងគាត់សម្រានអត់លក់ទេតែអ្វីដែលសំខាន់គឺគាត់ធ្វើការនៅខេត្តព្រៃវែងប៉ុន្តែគាត់ចុះមកអនុវត្តច្បាប់ហើយយកពន្ធនៅឆ្នាំ2023-2024យកទៅដល់ផ្ទះរបស់ខ្ញុំយកអនុវត្តទៅដល់នោះខ្ញុំឆ្ងល់មែនទែនហើយធ្វើម៉េចហើយបំផិតបំភ័យក្រុមគ្រួសារដាក់សម្ពាធដើមមិនដឹងយ៉ាងដឹងហើយហើយធ្វើម៉េចខ្ញុំអ្នកដើមមិនដឹងនៅពេលដែលគាត់ទៅដល់ផ្ទះដល់លំនៅឋាននៅស្រុកកំណើតវាមិនមែនជារឿងមួយចៃដន្យទេហើយមិនមែនជារឿងមួយដែលថាទៅនឹងក្នុងគោលដៅល្អទេឆ្លើយតបរឿងនេះលោកយឹមហៀងប្រធានការិយាល័យពន្ធដារខេត្តព្រៃវែងបញ្ជាក់ប្រាប់វិយាឌីថាលោកមិនមានជាប់ពាក់ព័ន្ធក្នុងរឿងពន្ធដារដោយនៅក្នុងបណ្ដឹងនេះទេលោកបន្តថាអ្វីដែលលោកជូនក្រដាស់ពន្ធទៅក្រុមគ្រួសារលោកអែមសុកសវណ្ណនៅខេត្តស្វាយរៀងនេះគ្រាន់តែជាការបំពេញកាតព្វកិច្ចក្នុងនាមជាមន្ត្រីពន្ធដារប៉ុណ្ណោះមួយវិញទៀតដោយសារតែចិត្តផុតម៉ោងរដ្ឋបាលទៅហើយហេតុនេះក្រុមការងារក៏ត្រូវបង្ខំចិត្តផ្ដាល់ចុងសន្លឹកនៃក្រដាស់ពន្ធនេះទៅដល់មូលដ្ឋានតែម្ដងជាងនេះទៅទៀតអ្វីដែលមន្ត្រីពន្ធដារជូនក្រដាស់ពន្ធដែលជាចុងសន្លឹកទៅលោកអែមសុកសវណ្ណដោយសារតែនៅថ្ងៃបង់ពន្ធដើមមិនដឹងរូបនេះមានលុយមិនគ្រប់ចំនួនហេតុនេះខាងពន្ធដារមិនអាចចេញបង្កាន់ដៃចុងសន្លឹកឲ្យសាមីខ្លួនបានទេដោយសារពេលនោះគាត់ខលខ្ញុំនៅម៉ោង5ថ្ងៃទី26ខែ11ហ្នឹងហើយពេលវេលាហ្នឹងវាចិត្តផត់មកអញ្ចឹងវាក៏បានពិនិត្យទៅតាមហ្នឹងពិនិត្យទៅតាមហ្នឹងទៅឃើញថាគាត់ចាក់ទងមកអញ្ចឹងក៏លោកគាត់នេះឲ្យចាក់ទងតាមអាស័យខាងគាត់ទៅទៅរកអាស័យខាងគាត់ទៅចៃដន្យក្តីខ្ញុំមានការទៅស្វែងរៀងខងអញ្ចឹងទៅក៏ទៅរកទៅជួបម្ដាយគាត់ជួបម្ដាយគាត់ក៏សួរព័ត៌មានថាបើបងយកលិខិតពុនអានោះខ្ញុំធ្វើជូនហើយគាត់ថាគាត់មិនយកទេអានឹងធ្វើមិនតែអញ្ចឹងខ្ញុំក៏មិនដឹងធ្វើម៉េចវាផត់ពេលដែរព្រោះខ្ញុំទៅថ្ងៃ30អញ្ចឹងមានន័យថាបងមានជាប់ពាក់ព័ន្ធដូចនៅក្នុងបណ្ដឹងរបស់ប្រធានគណៈបកនឹងដែរឬក៏យ៉ាងម៉េចដែរបងមានការឆ្លើយតបយ៉ាងម៉េចដែរវាក្រុមការងារគេចុះធ្វើការតាមខ្នល់បាទដល់ពីអញ្ចឹងទៅពីត្រួតពិនិត្យទៅឃើញឡានគាត់អត់មានពុនគាត់ក៏សូចូលសុំបងតែគាត់ខ្វះលុយអញ្ចឹងពីតែគាត់បាញ់មកលុយបាញ់មកអញ្ចឹងទៅអត់គ្រប់លុយពុនអត់គ្រប់តាមការកំណត់របស់ពុនហ្នឹងបាទមានតែប៉ុណ្្នឹងឯងតែអញ្ចឹងខាងខ្ញុំចេញលក្ខបត្រជូនអត់កើតតោះតែគាត់យកលុយមកបង់បង្គ្រប់សម្រាប់ឆ្នាំ2024បានវាចេញលទ្ធផលពុនយើង2023ពួកវាដល់ពីលទ្ធថ្មីទៀតហើយអញ្ចឹងសំឡេងប្រជាធិបតេយ្យវាឌីមិនអាចស្នើសុំការបំភ្លឺជុំវិញរឿងនេះបាននៅឡើយទេពីលោកគុជកំឡុងព្រះរាជអាជ្ញាអមតុលាការខេត្តព្រៃវែងនៅថ្ងៃទី3ខែធ្នូឆ្នាំ2024នេះដោយទូរស័ព្ទមិនអាចហៅចូលបានភាពចម្រុងចម្រាស់នេះគេសង្កេតឃើញថាស្របពេលដែលគណៈបកប្រជាជនកម្ពុជាចាប់ផ្ដើមបោសសម្អាតផ្ទៃក្នុងមន្ត្រីរបស់ខ្លួនក្នុងអំពើពុករលួយមួយរយៈពេលចុងក្រោយនេះមន្ត្រីជំនិតរបស់លោកហ៊ុនសែននិងមនុស្សមួយចំនួនទៀតត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយកំពុងកសាងសំណុំរឿងបញ្ជូនទៅតុលាការជាបន្តបន្ទាប់ដែលមានជាប់ពាក់ព័ន្ធក្នុងរឿងក្តីលោកលីសាម៉េតចំណែកលោកអែមសុកសវណ្ណប្រធានគណៈបកដើម្បីកម្ពុជាបានបដិញ្ញាថាចំពោះសំណុំរឿងនេះវិញលោកនឹងរុញទៅដល់ទីបញ្ចប់ដោយមិនមានការយកយល់នោះឡើយលោកចាត់ទុកថាករណីនេះវាជាទម្រង់នៃអំពើពុករលួយកម្រិតធ្ងន់ធ្ងរនិងជាការអនុវត្តទួលនីតិនិងភារកិច្ចដែលផ្ទុយពីច្បាប់ថែមទៀតផងខ្ញុំសែនសច្ចៈ VOD លោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះសហការីយើងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលបានតាមដានទស្សនាសេចក្តីរាយការណ៍របស់ VOD ទទួលយកមតិរិះគន់ដើម្បីផលិតព័ត៌មានឲ្យកាន់តែស៊ីជម្រៅ
ព័ត៌មានពិតនឹងស៊ីជម្រៅជាមូលដ្ឋានសម្រាប់ចិត្តរបស់លោកអ្នកនាងក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងការបោះឆ្នោតការសិក្សានានារកឃើញថារដ្ឋាភិបាលដែលកាត់ចែងពីការបោះឆ្នោតមិនត្រឹមត្រូវកំណត់សេដ្ឋកិច្ចស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃគ្រួសារអ្នកមានអំណាចរីឯពលរដ្ឋខ្លាចជាជនរងគ្រោះនៃអំពើពុករលួយចា៎លោកអ្នកនាងជាទីមេត្រីខណៈពេលនេះនាងខ្ញុំកៅមរកតនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា